បាទទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីបាទព័ត៌មានតកតងទៅនឹងការជួយចូលរួមចំណែកក៏ដូចជាផ្នែកសប្បុរសធម៌បាទជួយចូលរួមចំណែកជួយបាទតែគ្រប់ផ្នែកទាំងអស់ឥឡូវនេះយើងចូលទៅដល់ព័ត៌មានមួយទៀតគឺតកតងនឹងខាងអ្នកអុកញ៉ាវ័យក្មេងលេងនៅវត្តត្រាបាទយើងឃើញថានៅក្នុងចំណោមបាទសប្បុរសជនជាច្រើននៅកម្ពុជាយើងឃើញថាអ្នកអុកញ៉ាវ័យក្មេងលេងនៅវត្តត្រាក៏បានជួយចូលរួមចំណែកនៅក្នុងការផ្ដល់ថវិកាជួយជាតិនឹងច្រើនដែរបាទមួយរយៈកាលចុងក្រោយនេះយើងឃើញថាមានច្រើនចាប់តាំងពីរឿងទិញវ៉ាក់សាំងចាប់តាំងពីបាទកិច្ចការផ្សេងផ្សេងដែលជួយដល់សង្គមជាតិយើងឃើញថាបាទមានសប្បុរសជនជាច្រើននៅកម្ពុជាលោកបានជួយចូលរួមចំណែកហើយសម្រាប់អុកញ៉ាវ័យក្មេងលេងនៅវត្តត្រាក៏បានផ្ដល់ច្រើនដែរនៅក្នុងរយៈពេល4ខែអ្នកអុកញ៉ាវ័យក្មេងលេងនៅវត្តត្រាបានផ្ដល់ថវិកាជិត10លានដុល្លារដើម្បីជួយជាតិចា៎គិតចាប់តាំងពីថ្ងៃទី10ខែធ្នូឆ្នាំ2020ដល់ថ្ងៃទី5ខែមេសាឆ្នាំ2021មហាជនបានពិនិត្យឃើញថាអ្នកអុកញ៉ាលេងនៅវត្តត្រាបានបរិច្ចាគជិត10លានដុល្លារមកហើយនៅក្នុងការជួយដល់សង្គមជាតិជាមួយរាជរដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយសម្ដេចតេជោនៅក្នុងនោះមានដូចជាកាលពីថ្ងៃទី10ខែធ្នូឆ្នាំ2020អ្នកអុកញ៉ាលេងនៅវត្តត្រានិងលោកជំទាវបានបរិច្ចាគចំនួន1លានដុល្លារតាមរយៈឯកឧត្តមសេងទៀងជូនសម្ដេចតេជោហ៊ុនសែនដើម្បីចូលរួមទិញវ៉ាក់សាំងបង្ការជំងឺ COVID-19 ចាក់ជូនដល់ពលរដ្ឋដែលគិតថ្លៃនៅលើកទី2គឺថ្ងៃទី13ខែមីនាឆ្នាំ2021អ្នកអុកញ៉ាលេងនៅវត្តត្រានិងលោកជំទាវបានបរិច្ចាគជូនសម្ដេចតេជោហ៊ុនសែនចំនួន3លានដុល្លារដើម្បីទិញវ៉ាក់សាំងបង្ការ COVID-19 ដើម្បីចាក់ជូនដល់ពលរដ្ឋដោយឥតគិតថ្លៃលើកទី3នៅថ្ងៃទី25ខែមីនាឆ្នាំ2021អ្នកអុកញ៉ាលេងនៅវត្តត្រានិងលោកជំទាវបានបរិច្ចាគថវិកាចំនួន20ម៉ឺនដុល្លារថែមទៀតជូនដល់ក្រុមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចតេជោហ៊ុនសែនធីតាដើម្បីជាការសងគុណដល់ទ័ពឈុតសដែលកំពុងតែប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 នៅថ្ងៃទីបាទលើកទី4គឺនៅថ្ងៃទី27ខែមីនាឆ្នាំ2021អ្នកអុកញ៉ាលេងនៅវត្តត្រានិងលោកជំទាវបានបរិច្ចាគថវិកាចំនួន 3.5 លានដុល្លារតាមរយៈសម្ដេចតេជោដើម្បីទិញមន្ទីរពេទ្យនគរទេពបាទសម្រាប់ព្យាបាលបងប្អូនដែលកើតជំងឺ COVID-19 លើកទី5គឺនៅថ្ងៃទី5ខែមេសាឆ្នាំ2021អ្នកអុកញ៉ាលេងនៅវត្តត្រានិងលោកជំទាវប្រកាសបរិច្ចាគថវិកាចំនួន 1.4 លានដុល្លារជូនដល់សម្ដេចគតិប្រធមនិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាដើម្បីចូលរួមនៅក្នុងទិវាពិភពលោកកាកបាទក្រហមនិងអធិច័ន្ទក្រហម8ឧសភាខួបលើកទី158តែអស់នេះគឺជាការលះបង់ដ៏ធំធេងមិនអាចកាត់ថ្លៃបាននៅក្នុងនាមជាអ្នកអុកញ៉ាអគ្គនាយកក្រុមហ៊ុនបូរីលេងនៅវត្តត្រាគ្រុបនិងជាអគ្គនាយកផលិតកម្ម Galaxy នៅវត្តត្រាដែលទទួលបានជោគជ័យខ្លាំងនៅក្នុងវិស័យអចលនទ្រព្យនារយៈពេលប្រមាណឆ្នាំចុងក្រោយនេះអ្វីដែលសាធារណជននៅចាំមិនភ្លេចគឺអ្នកអុកញ៉ាលេងនៅវត្តត្រាធ្លាប់បានពោលពាក្យពេចន៍ថាពួកគាត់មិនដឹងជាត្រូវយកលុយដែលរកបានទាំងអស់នោះទៅចាយនៅឯណាទេបើសិនជាប្រទេសជាតិយើងគ្មានសុខសន្តិភាពដូចសពថ្ងៃកើតនៅក្នុងប្រទេសកម្ពុជាដូច្នេះការជួយចូលរួមចែករំលែកជួយដល់សង្គមនៅពេលសង្គមត្រូវការនិងរួមសុខរួមទុក្ខជាមួយរាជរដ្ឋាភិបាលគឺជាកាតព្វកិច្ចដ៏ចម្បងរបស់អ្នកអុកញ៉ានិងក្រុមគ្រួសារដែលមិនអាចអោបដៃឈរមើលដោយមិនខ្វល់ខ្វាយបាននោះឡើយចា៎ទូរទស្សនិកជននេះគឺការផ្ដល់ជូនយើងសរុបបន្តិចបាទ4ខែបាទសរុបទៅជិត10លានដុល្លារដើម្បីជួយបាទដល់ជួយជាតិនៅក្នុងពេលដែលជាតិត្រូវការបាទនេះគឺជាគំរូមួយដែលល្អមែនទែនសម្រាប់អ្នកដែលអាចមានលទ្ធភាពជួយបាទគឺជាទឹកចិត្តមួយដ៏ល្អមែនទែនហើយបាននិយាយទៅមិនមែនមានតែអ្នកញាលេងនៅវត្តត្រាទេបាទគឺមានសប្បុរសជនធំធំជាច្រើនទៀតបាទលោកបានជួយចូលរួមចំណែកនៅពេលដែលប្រទេសជាតិរបស់យើងត្រូវការចៅកូនច្រើនប្រិមត្តទូរទស្សនិកជននៅក្នុងវគ្គនេះដែរពីកម្មវិធីក៏សូមសម្រាប់មួយផ្លែសិនជួបគ្នានៅព័ត៌មានជាច្រើនទៀតនៅក្នុងវគ្គបន្ទាប់នាពេលបន្តិចទៀតនេះ